អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online ម្ដងទៀតហើយអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីដែលចង់ចែកលេខពុកម៉ែបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយនឹងកម្មវិធី game ថ្មីទៀតហើយអូខេ game ហ្នឹងគឺ game កាត់ផ្លែឈើអូខេហ្នឹងហើយ game ហ្នឹងសប្បាយលេងហើយងាយស្រួលទេជាមួយនឹងការលេង game មួយហ្នឹងអូខេហ្នឹងហើយតើឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីនឹងតែម្ដងអូខេនៅពេលពុកម៉ែបងប្អូនទាំងគ្នាចុចចូលទៅក្នុង Play Store ពុកម៉ែបងប្អូនទាំងគ្នាសូម search ឈ្មោះមួយនឹងទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរនឹងហើយខ្ញុំនឹងដាក់ link នឹងដាក់លេខកូដរបស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាធ្វើការដាក់លេខកូដរបស់ខ្ញុំអូខេហើយមួយទៀតខ្ញុំអត់ទាន់ធ្វើការដាក់លេខកូដទេខ្ញុំចាំមើលពុកម៉ែបងប្អូនគាត់បានខមមិននៅខាងក្រោមវីដេអូខ្ញុំមុនគេហើយដាក់លេខកូដគាត់មកទម្លាក់លេខកូដគាត់មុនគេហ្នឹងហើយគឺទម្លាក់លេខកូដហ្គេមនឹងមុនគេគឺខ្ញុំនឹងដាក់លេខកូដគាត់តែម្ដងអូខេអញ្ចឹងហ្គេមនេះគឺខ្ញុំអត់តន់ធ្វើការដាក់លេខកូដទេខ្ញុំចាំជួយពុកម៉ែបងប្អូនអ្នកនេះជួយដាក់លេខកូដអញ្ចឹងអ្នកដែលមកមុនគឺដាក់បានមុនអញ្ចឹងអ្នកដែលមកក្រោយគឺមានឱកាសខាងក្រោយទៀតអញ្ចឹងអ្នកដែលមកមុនយើងអាចដាក់បានតែម្ដងទីលេខកូដហ្នឹងអូខេតើឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងហ្គេមហ្នឹងតែម្ដងទៅអូខេចាំឥឡូវយើងធ្វើការ play ហ្នឹងហើយយើងធ្វើការបាញ់ទៅនេះបាញ់ឲ្យចំផ្លែឈើហ្នឹងទៅអូខេអស់ហើយហើយយើងធ្វើការលេងទៅទៅអូខ្លាំងមែនទែនហ្នឹងហើយវាត្រឡប់មកវិញហើយបាញ់យើទៅអស់អូខេងាយងាយហ្នឹងហើយយានធីការខ្ញុំប្រាប់ពីរបៀបលេងជាមួយនឹងហ្គេមមួយហ្នឹងហើយជាមួយនឹងការបាញ់ផ្លែឈើអញ្ចឹងណាងាយងាយទេអូខេអញ្ចឹងខ្ញុំប្រាប់ពីរបៀបលេងប៉ុណ្ណឹងហើយយើងលេងពេញគឺយើងអាចធីការចុចបានចុចដើម្បីយកនេះផ្លែប៉ោមនេះដើម្បីយើងដូរទុកដូរចេញជាលុយហ្នឹងហើយអូខេអញ្ចឹងបើសិនជាយើងអត់តន់បានដាក់លេខកូដគឺយើងអត់មានអីលេងអីញញាយទេគឺកន្លែងនៃការដាក់លេខកូដពុកម៉ែបងប្អូនអ្នកនេះកុំភ្លេចចូលទៅកន្លែងនេះចូលទៅកន្លែងកដោហ្នឹងទៅគឺយើងនឹងឃើញលេខកូដហើយអូខេនៅកន្លែងនេះគឺជាកន្លែងលេខកូដរបស់ខ្ញុំពុកម៉ែបងប្អូនអ្នកនេះโอเคคอมพลีทជួយដាក់លេខកូដខ្ញុំម្នាក់មួយផងហ្នឹងហើយคอมพลีทយកមកដាក់នៅក្លោនឹងមកនឹងទទួលបាន300ប៉ោមបន្ថែមដើម្បីជាមួយនឹងការរកលុយបន្ថែមអូខេនេះគឺជាលីងរបស់ខ្ញុំហ្នឹងហើយអញ្ចឹងខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូលេខកូដរបស់ខ្ញុំនឹងដាក់នៅលើវីដេអូមួយនឹងតែម្ដងអូខេចឹងគឺងាយស្រួលទេចឹងបើសិនជាយើងអត់តន់បានដាក់លេខកូដវាអត់តន់មានអីលេងច្រើនណាហើយចឹងគឺខ្ញុំក៏អត់មានអីប្រាប់ច្រើនដែរសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចឹងតែខ្ញុំក៏ប្រាប់ពីរបៀបលេងចឹងមុនពេលដែលយើងដាក់លេខកូដគឺយើងនឹងធ្វើការរកលុយបានជាមួយនឹងហ្គេមមួយហ្នឹងហើយហើយកន្លែងនេះបើសិនជាយើងមើលពាណិជ្ជកម្មក៏បានដែរមើលពាណិជ្ជកម្មមិនមើលបើសិនជាមើលចុចកន្លែងរូបកាមេរ៉ានឹងទៅបើសិនជាអត់មើលចុចខាងក្រោមទៅឥឡូវខ្ញុំធ្វើការមើលឲ្យពុកម៉ែបងប្អូនទាំងគ្នាមួយពីក៏អូខេហ្នឹងហើយឥឡូវអស់ហើយអញ្ចឹងយើងធ្វើការបវលដើម្បីយកប៉មហ្នឹងអូខេឥឡូវបាន100ប៉មហើយយើងអាចនេះធ្វើការមើលនៅពេលទៅពេញវាលោតអញ្ចឹងហ្មងអូខេយើងមើលពាណិជ្ជកម្មទៅគឺយើងនឹងទទួលបាន200ប៉មបន្ថែមទៀតហើយនេះគេឲ្យចុចតែយើងចុចអត់សវាតមានអញ្ចឹងណាអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានប៉ុណ្្នឹងទេសម្រាប់ការចុចលេខមួយហ្នឹងអូខេកុំភ្លេចជួយ Subscribe ហើយជួយដាក់សញ្ញាកណ្ដឹងជួយ Like ហើយបើសិនជាចូលចិត្តកុំភ្លេចជួយ Share អ្នកមួយផងដើម្បីចុចលេខមិត្តភ័ក្ដិយើងឲ្យលេងជាមួយនឹងហ្គេមរកលុយមួយហ្នឹងអូខេហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងអ្នកដែលមកមុនគឺបានដាក់លេខកូដមុនអ្នកដែលមកក្រោយគឺអត់ទេអូខេហ្នឹងហើយអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូថ្មី